អបអសាទរគម្រប់ខួប5ឆ្នាំរបស់ងៀតក្របីធម្មជាតិស្នាដៃកូនខ្មែររសជាតិឈ្ងុយឆ្ងាញ់ជាប់មាត់ជាប់ចិត្តអនាម័យល្អតម្លៃធូរជាងទីផ្សារដើម្បីថ្លែងអំណរគុណដល់អតិថិជនចាស់អតិថិជនថ្មីដែលបានគាំទ្รงៀតក្របីធម្មជាតិស្នាដៃកូនខ្មែរកន្លងមកនេះថ្ងៃនេះផ្សារធម្មជាតិ KGN មានកម្មវិធីផ្ដល់ជូនជាពិសេសសម្រាប់ការកម្មងងៀតក្របីចាប់ពី5គីឡូឡើងទៅនិងមានការគិតជូននៅតម្លៃបោះដុំផ្ដាច់ខែតជូនតែម្ដងកាន់តែពិសេសទៅទៀតនឹងមានការថែមជូនស្បែកជ្រូកស្បែកមាន់ម្ទេសស្រួយមួយកំប៉ុងធំភ្លាមសម្រាប់អតិថិជនដែលបានកម្មងងៀតក្របីឆ្អិនចាប់ពី2គីឡូឡើងទៅក៏មានការថែមជូនស្បែកជ្រូកបំពងស្រួយមួយកំប៉ុងផងដែរជាពិសេសនឹងមានការដឹកជូនរហ័សទាន់ចិត្តភ្លាមដែលឥតគិតថ្លៃសូមកុំភ្លេចចុច like follow ឬដាក់ super page សារធម្មជាតិ KGN ដើម្បីទទួលបានផលិតផលអាហារធម្មជាតិមានសុវត្ថិភាពខ្ពស់ជាច្រើនទៀតជារៀងរាល់ថ្ងៃព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទដែលមាននៅខាងលើវីដេអូនេះសូមអរគុណ